កម្មវិធីព័ត៌មានដោយសួងសុភារីតឡាកាបដិសេធសំណើលោករងឈុនសុំចូលជួបលោកកឹមសុខាធនាគារពិភពលោកថាកម្ពុជារួចផុតពីភាពក្រីក្រតោកយ៉ាកតែងាយធ្លាក់ចូលក្នុងភាពក្រីក្រវិញសហព័ន្ធអារ៉ាប់ថាការទទួលស្គាល់យេរូសាឡឹមជារដ្ឋធានីអ៊ីស្រាអែលជាការរំលោភបំពានក្រុមប្រទេសអារ៉ាប់ប្រទេស17ជាប់ក្នុងបញ្ជីខ្មៅនៃប្រទេសឋានសួគ៌កិច្ចពន្ធរបស់សហភាពអឺរ៉ុបអង្គការសហប្រជាជាតិបានបញ្ជាក់ថាពលរដ្ឋរ៉ូហីញ្ញាអាចជាជនរងគ្រោះដោយអំពើប្រល័យពូជសាសន៍ RFI តឡាកាក្រុងភ្នំពេញនៅថ្ងៃអង្គារម្សិលមិញបានបដិសេធសំណើរបស់លោករងឈុនអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបមិនឲ្យចូលជួបលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅពន្ធនាគារត្រពាំង plong នោះទេនេះជាការឆ្លើយតបទៅកាន់លោករងឈុននៅថ្ងៃតែមួយបន្ទាប់ពីលោកបានដាក់លិខិតស្នើសុំចូលជួបលោកកឹមសុខាកាលពីព្រឹកម្សិលមិញអង្គបុនថនជួនព័រមីននៅក្នុងលិខិតរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញលោកគិរិទ្ធីបានបញ្ជាក់អំពីមូលហេតុនៃការបដិសេធនោះថាដោយសារតែសំណុំរឿងនេះកំពុងតែស្ថិតក្នុងការស៊ើបសួរនិងការស្រាវជ្រាវប្រមូលភស្តុតាងនានាហេតុនេះការចូលជួបឬសួរសុខទុក្ខអាចអនុញ្ញាតឲ្យបានតែមេធាវីនិងក្រុមគ្រួសារជន់ជាប់ចោតដែលមិនទាក់ទងក្នុងរឿងនេះតែប៉ុណ្ណោះសម្រាប់អ្នកដទៃទៀតការសួរសុខទុក្ខអាចអនុញ្ញាតឲ្យបានក្រោយពីចៅក្រមបានបំពេញកិច្ចចាំបាច់មួយចំនួនរួចរាល់សិននេះបើតាមចៅក្រមតុលាការដដាលនេះសូមបញ្ជាក់ថាលោករងឈុនអតីតសមាជិកគូជោបបានដាក់លិខិតទៅកាន់សាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី5ខែធ្នូដោយស្នើសុំជួបសួរសុខទុក្ខលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិនៅមណ្ឌលអប់រំកែប្រែទី3ឬពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំនៅថ្ងៃទី10ខែធ្នូវេលាម៉ោង 9:30 នាទីព្រឹកលោករងឈុនបានប្រាប់វិទ្យុបារាំងអន្តរជាតិ EVI ថាការទៅសួរសុខទុក្ខគឺមិនមែនពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតនោះទេលោកថាការឆ្លើយតបរបស់តុលាការគឺជាហេតុមិនចង់ឲ្យលោកចូលជួបលោកកឹមសុខាតែប៉ុណ្ណោះបើតាមលោករងឈុនការដែលលោកចង់ទៅជួបលោកកឹមសុខាគឺលោកចង់ប្រាប់គាត់ថាទាំងអ្នកនៅក្នុងស្រុកនិងអ្នកនៅក្រៅស្រុកកំពុងតែរកវិធីឲ្យមានការដោះស្រាយលោកកឹមសុខាដើម្បីបានចូលរួមការបោះឆ្នោតនៅពេលខាងមុខបើទោះបីជាតុលាការមិនអនុញ្ញាតឲ្យលោកចូលជួបដោយផ្ទាល់តែលោករងឈុនអះអាងថានៅថ្ងៃទី10ខែធ្នូគឺជាថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិលោកនឹងទៅឈរនៅខាងមុខខ្លោងទ្វារពន្ធនាគារត្រពាំង plong ជាទីដែលលោកកឹមសុខាជាប់ឃុំឃាំងនៅទីនោះចំណែកលោកហាមសុជាតិជាមេធាវីម្នាក់ក្នុងចំណោមមេធាវីច្រើនអ្នកដែលការពីក្តីឲ្យលោកកឹមសុខាបានគាត់សម្គាល់ថាករណីលោកកឹមសុខាតុលាការអនុវត្តប្លែកពីករណីដំណាងរៀបផ្សេងទៀតដំណាងរៀបផ្សេងទៀតដែលជាប់ឃុំឃាំងកន្លងមកគឺការចូលសួរសុខទុក្ខត្រូវបានបង្កលក្ខណៈងាយស្រួលតែករណីលោកកឹមសុខាតុលាការឲ្យតែភារកិច្ចនិងមេធាវីតែប៉ុណ្ណោះដែលអាចចូលជួបបាននេះជាការកត់សម្គាល់របស់លោកហានសុជាតិគួររំលឹកដែរថាលោកកឹមសុខាត្រូវបានសមត្ថកិច្ចឆ្មក់ចូលចាប់ខ្លួននៅពាក់កណ្តាលអាធ្រាត្រថ្ងៃទី3កញ្ញាកាលពី3ខែមុនដោយរដ្ឋាភិបាលចោទថាអតីតប្រធានបកប្រឆាំងរូបនេះខុបខិតជាមួយនឹងបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាក៏ប៉ុន្តែអតីតគណៈបក្សសង្គ្រោះជាតិនិងបណ្ដាប្រទេសលោកសេរីដូចជាអាមេរិកនិងសហភាពអឺរ៉ុបជាដើមបានទាមទារឲ្យមានការដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌប្រតិកម្មសុំដោះលែងលោកកឹមសុខាក៏មានផងដែរកាលពីម្សិលមិញគឺសមាជិកសភាប្រមាណ158រូបមកពីប្រទេសចំនួន23ក៏បានសរសេរលិខិតចំហទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរនៅរសៀលថ្ងៃទី5ធ្នូម្សិលមិញប្រធានតុលាការខេត្តកណ្ដាលបានចេញដីកាឃុំខ្លួនម្ចាស់សង្វៀនជលមន់ដធំនៅឃុំអរិយស័តស្រុកលវីអែមឈ្មោះម៉ាប់ដែលជាកូនប្រសាររបស់លោកហ៊ុនសានដាក់ពន្ធនាគារហើយខណៈអ្នកពាក់ព័ន្ធទាំង64អ្នកទៀតកំពុងតែស្ថិតនៅក្នុងសវនាការជាមួយគ្នានោះសមត្ថកិច្ចបានរឹបអូសវត្ថុតាងដែលមានដូចជារថយន្តជិត60គ្រឿងម៉ូតូជាង100គ្រឿងព្រមទាំងងាន់ជលជាង100ក្បាលសមាជិកថាបន្ទាប់ពីមានប័ណ្ណបញ្ជាចាត់ការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ម្ចាស់សង្វៀនជលមន់ល្មើសច្បាប់ដ៏ធំនៅអរិយខ្សាត់ខេត្តកណ្ដាលនៅស្រុកបាទីខេត្តតាកែវដែលត្រូវបានគេដឹងថាជាកូនប្រសារបស់លោកហ៊ុនសានកាលពីយប់ថ្ងៃទី4ធ្នូម្ចាស់សង្វៀនរូបនោះបានសម្រេចប្រគល់ខ្លួនឲ្យកម្លាំងសមត្ថកិច្ចព្រមទាំងក្រសួងមហាផ្ទៃដែលសមាជិកខេត្តព្រះសីហនុដែលមានការចូលរួមពីមន្ត្រីស្ថានទូតអាមេរិកប្រចាំកម្ពុជាកាលពីថ្ងៃអង្គារម្សិលមិញបានរកឃើញភ្លុកដំរីចំនួន280ដុំដែលមានទម្ងន់ជិត1តោនមន្ត្រីចូលរួមក្នុងប្រតិបត្តិការនេះបានថ្លែងប្រាប់អ្នកកាសែតថាសមាជិកពាក់ព័ន្ធបានសហការគ្នាឆែកឆេរទូកុងតឺន័រចំនួន3មកពីប្រទេសមូសាំបិកនៅកំពង់ផែខេត្តព្រះសីហនុបានរកឃើញភ្លុកដំរីជាច្រើនដែលគេបង្កប់នៅក្នុងបន្ទះឈើក្រាស់ៗ
ពលុករំរីទាំងនោះត្រូវបានសមត្ថកិច្ចរឹបអូសទុកនៅទីសវត្ថិភាពនិងបន្តការងារទៅតាមនីតិវិធីគេនៅមិនទាន់ដឹងថាពលុករំរីនេះនឹងមានទិសដៅទៅកាន់តំបន់ណានៅឡើយទេដោយម្ចាស់ទំនិញមិនបានចូលទៅដោះស្រាយជាការកត់សម្គាល់ករណីរត់ពន្ធពលុករំរីពីតំបន់អាហ្វ្រិកឆ្លងកាត់ប្រទេសកម្ពុជាបានកើតឡើងមិនមែនជាលើកទីមួយនោះទេហើយកន្លងមកករណីនេះបានកើតមានឡើងជាបន្តបន្ទាប់តាមច្រកកំពង់ផែខេត្តព្រះសីហនុ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី8ខែកុម្ភៈនេះនឹងចុះទៅសំណេះសំណាលជាមួយគណៈកម្មការនីសរុបជាង10000ប្រាំពាន់នាក់មកពីរោងចក្រនានានៅតំបន់អូដឹមក្នុងខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញសូមបញ្ជាក់ថាពិធីជួបសំណេះសំណាលរវាងលោកហ៊ុនសែនជាមួយនឹងនាយកចក្រក្រុងចក្រនេះគឺជាជំនួបលើកទី26ហើយចាប់តាំងពីខែកញ្ញាមកដែលមានគណៈកម្មការនីសរុបជាង20000នាក់មកពីរោងចក្រប្រមាណជាង600រយដែលលោកហ៊ុនសែនបានជួបស
ដែលលើកឡើងថាប្រទេសកម្ពុជាឥណ្ឌូនេស៊ីនិងហ្វីលីពីនជាក្រុមប្រទេសចាក់ផុតពីភាពក្រីក្រទៅជាប៉ុន្តែវណ្ណៈកណ្ដាលស្ថិតក្នុងទំហំតូចនៅឡើយចំណែកអ្នកសេដ្ឋកិច្ចវិញមើលឃើញថាពលរដ្ឋកម្ពុជាប្រមាណ4ទៅ5លានអ្នកងាយធ្លាក់ចូលទៅក្នុងភាពក្រីក្រវិញសូមស្ដាប់សឹងភារៈ ក្នុងរបាយការណ៍ស្ដីពីផលចំណេញពីភាពចម្រុងចម្រើនបច្ចុប្បន្នអភូតហេតុតំបន់អាស៊ីបូព៌ាសម្រាប់សតវត្សទី21ចាត់ទុកក្រុមប្រទេសដែលមានឥណ្ឌូនេស៊ីហ្វីលីពីននិងប្រទេសកម្ពុជាថាជាក្រុមប្រទេសចាក់ផុតពីភាពក្រីក្រតោកយ៉ាឬដែលមានភាពក្រីក្រតោកយ៉ាក្នុងកម្រិតទាបប៉ុន្តែវណ្ណៈកណ្ដាលស្ថិតក្នុងទំហំតូចនៅឡើយហើយប្រជាជនមួយភាគនៃប្រទេសទាំងនេះគឺអាចងាយរងគ្រោះធ្លាក់ចូលទៅក្នុងភាពក្រី
ក្រមសើបសួរនៃសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានពូជាផងនោះបានប្រើខ្លាយពីតំបន់មួយសម្បូរភាគច្រើនទៅដោយប្រទេសក្រីក្រនៅក្នុងឆ្នាំ1965ទៅជាសំណុំប្រទេសមានចំនួនមធ្យមដែលក្នុងនោះមានទិដ្ឋភាពវណ្ណៈសេដ្ឋកិច្ចចម្រុះក្រុមឆ្នាំ2005ចិត្តពីភាគ3នៃប្រជាពលរដ្ឋក្នុងតំបន់គឺជាអ្នករស់នៅក្នុងស្ថានភាពសេដ្ឋកិច្ចមានសន្តិសុខឬជាជនវណ្ណៈកណ្ដាលគឺការឡើងពី 20%លោកមនិតសេដ្ឋកិច្ចតែងនៅលុចបានលើកឡើងថាតួលេខនៃប្រជាជនតើមានភាពក្រីក្របានធ្លាក់ចុះច្រើនប៉ុន្តែលោកបញ្ជាក់ថាប្រជាពលរដ្ឋកម្ពុជាដែលមានចំនួន2-4លានទៅ5លាននាក់នឹងងាយធ្លាក់ចុះទៅក្នុងភាពក្រីក្រវិញប្រសិនបើមានការប្រែប្រួលចំនួនបន្តិចបន្តួចនោះសាស្ត្រាចារ្យវិទ្យាសាស្ត្រសេដ្ឋកិច្ចរូបនេះបានលើកឡើងដោយផ្អែកលើរបាយការណ៍ដែលចេញផ្សាយកាលពីពេលកន្លងមករបស់ធនាគារពិភពលោកថាកាលពីឆ្នាំមុនភាពក្
ដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបបើធៀបនឹងពិភពលោក លោកជាមយប្រធានគណៈកម្មការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធនធានគៀនិងសវនកម្មនៃរដ្ឋសភាកម្ពុជាបានបញ្ជាក់ថាការវិដំឡៃរបស់ធនធានគៀពិភពលោកនាពេលនេះគឺមានភាពប្រកបនិយមដែលប្រជាជនកម្ពុជានិងអាចរួចផុតពីភាពក្រីក្រនាពេលដ៏ឆាប់ខាងមុខនេះលោកបន្តថាវិស័យសំខាន់ៗដែលបានជួយធ្វើឲ្យប្រទេសកម្ពុជាមានកម្លាំងសេដ្ឋកិច្ចនិងធ្វើឲ្យពលរដ្ឋរួចផុតពីភាពក្រីក្ររួមមានវិស័យកសិកម្មវិស័យឧស្សាហកម្មវិស័យទេសចរ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានលើកពេលមិនទាន់ប្រកាសឲ្យដឹងពីជំហររបស់លោកក្នុងរឿងផ្ទេលើកទីតាំងស្ថានទូតអាមេរិកទៅដាក់នៅយេរូសាឡិមនោះទេ លោកដូណាល់ត្រាំបានបន្តប្រកាសមែនប៉ុន្តែថ្នាក់ដឹកនាំអន្តរជាតិនៅថ្ងៃអង្គារម្សិលមិញបានប្រតិកម្មនិងប្រមានរួចហើយចំពោះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំពីផលវិបាកបើសិនជាអាមេរិកទទួលស្គាល់យេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែល សម្ព័ន្ធអារ៉ាប់នៅថ្ងៃអង្គារម្សិលមិញបានប្រមានអាមេរិកសាជាថ្មីម្ដងទៀតថាការទទួលស្គាល់យេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលគឺមានន័យស្មើទៅនឹងការរំលោភឈ្លានពានអារ៉ាប់នៅថ្ងៃអង្គារម្សិលមិញនៅក្នុងកិច្ចប្រជុំបន្ទាន់នៃអ្នកតំណាងបណ្ដាប្រទេសអារ៉ាប់នៅទីក្រុងកែសម្ព័ន្ធអារ៉ាប់បានយល់ស្របគ្នាពីផលវិបាកដ៏ធ្ងន់ធ្ងរហើយនឹងគ្រោះថ្នាក់ដែលអាចកើតឡើងបើសិនជាប្រធានាធិប
ប្រធានាធិបតីទួរគីជេរូសាឡឹមគឺជានិមិត្តរូបខ្សែបន្ទាត់ក្រហមចុងក្រោយសម្រាប់ប្រជាជនកាន់សាសនាអ៊ីស្លាមប្រមុខការទូតសហភាពអឺរ៉ុបអែនវិញបានអំពាវនាវឲ្យគេជៀសវាងកុំធ្វើសកម្មភាពទាំងឡាយណាដែលអាចបំផ្លាញកិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពនៅតំបន់ដើមបូព៌ានៅក្នុងជំនួបទ
ដែលបានជួបជុំគ្នាជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអេធីលសនៅថ្ងៃអង្គារម្សិលមិញលោកសេប្រមុខការបរទេសអឺរ៉ុបបានបញ្ជាក់ថាគេត្រូវចរចាដោះស្រាយរួមគ្នាដើម្បីបញ្ជាក់ពីអនាគតរបស់ទីក្រុងជេរូសាឡិមពលគឺធ្វើយ៉ាងណាអាចបំពេញចិត្តភាគីជម្លោះទាំងពីរប៉ាឡេស្ទីនហើយនិងអ៊ីស្រាអែល នៅមុនការដាក់សម្ពាធហើយនឹងការព្រមានពីសម្ព័ន្ធអារ៉ាប់ប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងនៅថ្ងៃច័ន្ទបានទូរស័ព្ទផងដែរទៅប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដើម្បីបង្ហាញពីកង្វល់របស់បារាំងបើសិនជាអាមេរិកប្រកាសជាឯកតោភាគីទទួលស្គាល់ជេរូសាឡិមជារដ្ឋធានីអ៊ីស្រាអែល តាមគម្រោងថ្ងៃទៅប្រកាសបញ្ជាក់ជំហររបស់អាមេរិកនៅក្នុងរឿងរើស្ថានទូតអាមេរិកទៅជេរូសាឡិមនោះត្រូវធ្លាក់ចំនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះក៏ប៉ុន្តែលោកដូណាល់ត្រាំដែលធ្លាប់បានបដិសេធមិនរើស្ថានទូតអាមេរិកទៅនៅជេរូសាឡិមម្ដងហើយកាលពីខែមិថុនាកន្លងទៅបានពន្យាពេលមិនទាន់បង្ហាញឲ្យដឹងពីជំហររបស់លោកនៅថ្ងៃច័ន្ទ តាមកាសែតនៅក្នុងស្រុកអាមេរិកលោកដូណាល់ត្រាំដែលស្ថិតនៅក្រោមសម្ពាធរបស់ក្រុមអ្នកនយោបាយដែលគ្រប់គ្រងអ៊ីស្រាអែលនោះទំនងនឹងមិនរើស្ថានទូតអាមេរិកទៅនៅជេរូសាឡិមមែនក៏ប៉ុន្តែលោកអាចប្រកាសទទួលស្គាល់ជេរូសាឡិមជារដ្ឋធានីអ៊ីស្រាអែលសម្រាប់អ្នកនាំពាក្យរបស់សេតាវីមិនវិញលោកដូណាល់ត្រាំគឺមានជំហរច្បាស់ណាស់ពីរឿងរើទីតាំងស្ថានទូតអាមេរិកទៅនៅជេរូសាឡិមបញ្ហានៅត្រង់ថាគឺនៅពេលណាតែប
ដែលបានស្លាប់នៅក្រោមគ្របកំភ្លើងរបស់ក្រុមប្រដាប់អាវុធហ៊ូទីមានអាយុ73ឆ្នាំនិងបានកាន់តំណែងប្រធានាធិបតីរយៈពេល31ឆ្នាំលោកសាឡេះត្រូវបានចលនាមហាជននៃបដិវត្តអារ៉ាប់ទម្លាក់ពីអំណាចកាលពីឆ្នាំ2007 តែតាំងពីពេលនោះមកជាមែនត្រូវបានពុះចែកជាពីរនៅម្ខាងគ្រប់គ្រងដោយក្រុមប្រដាប់អាវុធហ៊ូទីសហការជាមួយក្រុមលោកសាឡេះដែលមានការគ្រប់គ្រងពីប្រទេសអ៊ីរ៉ង់និងម្ខាងទៀតគ្រប់គ្រងដោយលោកប្រធានាធិបតីមែនស៊ូហាឌីដែលជាប់ឆ្នោតនឹងទទួលបានការគ្រប់គ្រងពីប្រទេសអារ៉ាប៊ីសាអូឌីតនិងសហគមន៍អន្តរជាតិ រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរបស់សហភាពអឺរ៉ុបបានអនុម័តការពីថ្ងៃអង្គារទី5ធ្នូម្សិលមិញកំណត់ប្រទេសនឹងដែនដីចំនួន15ឲ្យជាប់ក្នុងបញ្ជីខ្មៅនៃប្រទេសឋានសួគ៌ជប៉ុនការប្រយុទ្ធប្រឆាំងនឹងការកិច្ចវេះមិនបងពុនបានក្លាយទៅជាយុទ្ធនាការដ៏សំខាន់របស់សហភាពអឺរ៉ុបតែយ៉ាងណាបញ្ជីខ្មៅនេះនៅមិនទាន់អាចកិច្ចផុតពីពាក្យរិះគន់ទេដោយសារតែវាកំណត់តែប្រទេសដែលស្ថិតនៅក្រៅសហភាពអឺរ៉
ប្រទេសសមាជិកសហភាពអឺរ៉ុបបានជួបប្រជុំពិភាក្សាគ្នាដើម្បីកំណត់បញ្ជីឈ្មោះប្រទេសដែលបានប្រព្រឹត្តឬខុបខិតក្នុងសកម្មភាពកិច្ចពន្ធ អ្នកជំនាញរបស់សហភាពអឺរ៉ុបបានធ្វើការអង្កេតតាមដានទៅលើប្រទេសនិងស្ថាប័នចំនួន92ទូទាំងពិភពលោក ទីបំផុតទៅនៅក្នុងបញ្ជីខ្មៅនៃប្រទេសឋានសួគ៌កិច្ចពន្ធរបស់អឺរ៉ុបគឺមានប្រទេសនិងដែនដីចំនួន17ក្នុងនោះមានជាអាតប្រទេសបារែនកូរ៉េខាងត្បូងអេមីរ៉ាត់អារ៉ាប់រួមកោះគួមដែនដីម៉ាកាវប្រទេសម៉ុងហ្គោលីប្រទេសណាមីប៊ីប្រទេសប៉ាណាម៉ានិងប្រទេសទូនីស៊ីជាដើម បើយោងតាមប្រសាសន៍របស់លោកប្រូណូលឺម៉ែរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុបារាំងបានឲ្យដឹងថាសម្រាប់ពេលនេះប្រទេសទាំង17ដែលជាប់ក្នុងបញ្ជីខ្មៅនេះនឹងលែងមានសិទ្ធិទទួលបានធនវិនិយោគនិងមូលនិធិជំនួយពីក្របខ័ណ្ឌអឺរ៉ុបទៀតហើយលោកបន្ថែមថានៅក្នុងរវាងសប្តាហ៍ខាងមុខនឹងមានទណ្ឌកម្មថ្មីបន្ថែមទៀតដែលសហភាពអឺរ៉ុបដាក់ទៅលើប្រទេសឋានសួគ៌កិច្ចពន្ធទាំងនេះដោយឡែក ក្រៅពីប្រទេសទាំង17នេះលោករដ្ឋមន្ត្រីបារាំងបានបញ្ជាក់ថាមានប្រទេសនិងដែនដីចំនួន48ផ្សេងទៀតដែលជាប់ក្នុងបញ្ជីមួយទៀតដែលគេហៅថាបញ្ជីប្រភេទប្រទេសឬក៏ដែនដីទាំង48នេះក៏មានវិធានពន្ធដារមិនស្របនឹងសហភាពអឺរ៉ុបដែរតែពួកគេបានសន្យាថានឹងព្យាយាមធ្វើកំណែទម្រង់ គូកសម្គាល់ថានៅក្នុងបញ្ជីខ្មៅនិងបញ្ជីប្រភេទនេះគឺសុទ្ធតែជាប្រទេសឬក៏ដែនដីដែលនៅក្រៅសហភាពអឺរ៉ុបទាំងអស់លោកម៉ាកគូសហ្វេបឺអនុប្រធានគណៈកម្មការសេដ្ឋកិច្ចនៃសហភាពអឺរ៉ុបបានរិះគន់បញ្ជីទាំងនេះថាមិនគ្រប់គ្រាន់ទេព្រោះគេបានដាក់កំហិតមិនឲ្យវាទាក់ទងទៅដល់ប្រទេសសមាជិកអឺរ៉ុប ដូចគ្នាដែរអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានលើកឡើងថាប្រទេសសមាជិកអឺរ៉ុបខ្លះដូចជាលុចសំបួរអៀកឡង់និងហូឡង់ជាដើមសុទ្ធតែត្រូវបានគេដឹងថាមានវិធានច្បាប់ពន្ធដារមិនស្របនឹងគោលការណ៍គ្រឹះរបស់សហភាពអឺរ៉ុបទេកន្លងមកប្រទេសទាំងនោះបានខុបខិតជួយមហាសិទ្ធិនិងក្រុមហ៊ុនធំៗដូចជាក្រុមហ៊ុន Amazon, Apple, Google ជាដើមឲ្យកិច្ចផុតមិនបង់ពន្ធនៅតាមប្រទេសអឺរ៉ុបផ្សេងទៀត តែជាការគួរឲ្យសោកស្ដាយលុចសំបួរអៀកឡង់និងហូឡង់បែរជាគ្មានឈ្មោះក្នុងបញ្ជីខ្មៅទៅវិញ
លោកអគ្គលេខាធិការរងនៃអង្គការសហប្រជាជាតិបានទៅដល់ទីក្រុងភ្យុងយ៉ាងរដ្ឋាភិបាលកូរ៉េខាងជើងនៅថ្ងៃអង្គារទី5ធ្នូម្សិលមិញដើម្បីជួបជាមួយថ្នាក់ដឹកនាំកូរ៉េខាងជើងព្រមទាំងបុគ្គលិកអន្តរជាតិរបស់អង្គការសហប្រជាជាតិជាច្រើនអ្នកទៀតដែលកំពុងធ្វើការលើគម្រោងនានារបស់អង្គការសហប្រជាជាតិទោះយ៉ាងណាគេនៅមិនទាន់អាចដឹងបានទេថាតើលោកអគ្គលេខាធិការរងនៃអង្គការសហប្រជាជាតិមានគម្រោងទៅជួបជាមួយលោកគីមចុងអុនមេ
ប្រឹក្សាសិទ្ធិមនុស្សអន្តរជាតិបានបើកសម័យប្រជុំវិសាមញ្ញក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសដើម្បីនិយាយពីស្ថានភាពពលរដ្ឋរ៉ូហីនយ៉ានៅក្នុងប្រទេសភូមាថ្លែងនៅក្នុងសម័យប្រជុំវិសាមញ្ញលោកហ្សេតអាល់ហូសែនឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិបានបរិហារលើផែនការរៀបចំទុកជាមុនរបស់កម្លាំងសន្តិសុខភូមាប្រឆាំងជនជាតិភាគតិចរ៉ូហីនយ៉ា តាមលោកហ៊ូសែនទង្វើរបស់កម្លាំងសន្តិសុខភូមិរបៀបនេះអាចចាត់ទុកជាអំពើប្រល័យពូជសាស្ត្រគុជពន្ធិរាជុនព័រមីនកន្លងមកអង្គការសហប្រជាជាតិធ្លាប់បានចាត់ទុកការធ្វើទុកបុកម្នេញលើពលរដ្ឋរ៉ូហីនយ៉ាពីសំណាក់កងទ័ពភូមិនៅក្នុងរដ្ឋរ៉ាខីនថាជាការបោះសម្អាតជនជាតិភាគតិចតែលើកនេះ ឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិលោកហ្សៃរ៉ាត់អាល់ហូសែនបានប្រើពាក្យធ្ងន់ធ្ងរដោយចាត់ទុកជាអំពើប្រល័យពូជសាសន៍ការហ៊ានប្រើពាក្យប្រល័យពូជសាសន៍ដោយលោកហ៊ូសែនសំអាងលើភស្តុតាងមួយចំនួនដូចជាការដុតបំផ្លាញផ្ទះសម្បែងរបស់ពួករ៉ូហីនយ៉ាជាមួយនឹងមនុស្សចាស់ក្មេងនៅខាងក្នុងការបាញ់រះលើពួករ៉ូហីនយ៉ាដោយមិនរើសមុខឬមួយក៏ការជម្លៀសពួករ៉ូហីនយ៉ាចេញពីលំនៅឋានដោយបង្ខំបើទង្វើទាំងអ
ហ៊ុនសែនបានប្រកាសថាលោកបានស្នើក្រុមប្រឹក្សាឲ្យចាត់វិធានការគ្រប់បែបយ៉ាងដែលអាចធ្វើទៅបានដើម្បីបិទបញ្ចប់វិបត្តិមួយនេះ បន្ទាប់មកលោកហ៊ុនសែនក៏បានបញ្ជាក់ពីការចង់ឃើញការវិលត្រឡប់ប្រកបដោយលក្ខខណ្ឌសន្តិសុខនិងសុវត្ថិភាពល្អរបស់ជនភៀសខ្លួនរ៉ូហីនយ៉ាប្រមាណជា 72,600ពីជំរំថាត់ក្នុងប្រទេសបង់ក្លាដេសទៅកាន់ប្រទេសភូមាវិញនៅត្រង់ចំណុចនេះលោកអាយអគ្គរដ្ឋទូតភូមាទីនលីនប្រចាំក្រមប្រសាសិទ្ធិមូលអន្តរជាតិបានអះអាងថារដ្ឋាភិបាលភូមាកំពុងធ្វើការជាមួយរដ្ឋាភិបាលបង់ក្លាដេសដើម្បីធានាការវិលត្រឡប់របស់ពួករ៉ូហីនយ៉ាក្នុងរយៈពេល 2ខែ យ៉ាងណាក៏ដោយលោកហ៊ុនសែនបានស្នើឲ្យមានការបង្កើតយន្តការយុទ្ធសាស្ត្រនិងឯករាជ្យមួយដើម្បីស៊ើបអង្កេតលើក្រិតកម្មដែលប្រព្រឹត្តនៅភូមិមាដោយដែលធ្លាប់បានបង្កើតឡើងសម្រាប់ប្រទេសសេរីតែឧបសគ្គអាចនឹងកើតមានដោយនៅសេរីដែរនោះគឺរដ្ឋអំណាចភូមិមាមិនចង់ឃើញវត្តមានក្រុមអ្នកស៊ើបអង្កេតអន្តរជាតិនៅលើទឹកដីរបស់ខ្លួនទេពិសេសនៅរដ្ឋរាជគិនដែលសម្បូរពលរដ្ឋរ៉ូហីនយ៉ារស់នៅ ការិយាល័យការពារនិងកាត់បន្ថយគ្រោះមហន្តរាយរបស់ថៃបានឲ្យដឹងនៅថ្ងៃអង្គារថាមានមនុស្សដល់5នាក់បានស្លាប់ដោយការលង់ទឹកនិងប្រមាណ1លានអ្នកទៀតកំពុងតែរងគ្រោះដោយគ្រោះទឹកជំនន់ដែលបានកើតឡើងនៅភាគខាងត្បូងប្រទេសថៃទឹកជំនន់ដែលបានចេញពីភ្លៀងកក់ខែកាលពីខែមុនបានធ្វើឲ្យជន់លិចខេត្តចំនួន8ក្នុងប្រទេសថៃនិងបាននឹងកំពុងតែធ្វើឲ្យប៉ះពាល់ដល់ផ្ទះសម្បែងប្រជាពលរដ្ឋរាប់រយពាន់កន្លែង យេសសម្បញ្ចប់ព័ត៌មានអន្តរជាតិតេតតងទៅនឹងប្រទេសរុស្ស៊ីក្រសួងយុតិធម៌រុស្ស៊ីនៅថ្ងៃអង្គារម្សិលមិញបានដាក់ឈ្មោះប្រព័ន្ធផ្សព្វផ្សាយអាមេរិកចំនួន9ទៅក្នុងបញ្ជីខ្មៅថាជាទីភ្នាក់ងារបរទេសប្រព័ន្ធផ្សព្វផ្សាយទាំង9នោះក៏រួមមានវិទ្យុសម្លេងសារ៉ាមរិច VOA វិទ្យុអឺរ៉ុបសេរីនិងវិទ្យុចំនួន7ទៀតដែលត្រូវបានរុស្ស៊ីចាត់ទុកថាជាភ្នាក់ងារបំពងសម្លេងឲ្យបរទេសមិនបម្រើប្រយោជន៍ប្រជាជនរុស្ស៊ី Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krung Prasianu ning Kampong Cham 94.5 MHz នៅនេះស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលវាសំណប់លើកឡើងអំពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថាកម្ពុជាបន្តបដិញ្ញាដើរទៅមុខទូនរងការរិះគន់និងថ្កោលទោសបន្តមកគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលជាបុផាសំជួលខ្លួនមកអន្តរាគមន៍ពីថាហេតុអ្វីបានជាអាមេរិកជ្រើសយកសេរីសាឡឹម ក្រោយមកគឺជានាទីទស្សនៈសារព័ត៌មានដែលជាការរៀបចំជូនដោយអេងគីមហុងនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងបានស្ដាប់នៅនាទីជីវិតជោគជ័យរៀបចំជូនដោយប៉ុនសុផាន់ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
សមាជិកសភា158រូបមកពីប្រទេសចំនួន23នៅជុំវិញពិភពលោកបានសរសេរលិខិតចំហមួយការពីថ្ងៃទី4ខែធ្នូតម្រង់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាអន្តរាគមន៍ដោះលែងលោកកឹមសុខានិងបើកឲ្យដំណើរការឡើងវិញនៅគណៈបក្សសង្គ្រោះជាតិ សម្រាប់អ្នកវិភាគនេះគឺជាការបោះជំហានថ្មីនៃសម្ពាធអន្តរជាតិប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានចាត់ទុកថានេះគ្រាន់តែជាការបញ្ចេញមតិរបស់ក្រុមតំណាងរាស្ត្រមួយចំនួនប៉ុណ្ណោះបន្ថែមលើនេះកម្ពុជាបានប្តេជ្ញាចិត្តដើរទៅមុខបន្តទៀតទោះរងការរិះគន់និងថ្កោលទោសក៏ដោយតើតានេះសូមស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាសនា បតាមលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានចាត់ទុកលេខារបស់សមាជិកសភាទាំង158រូបមកពី23ប្រទេសនៃទ្វីបចំនួន6នេះគឺគ្មានអធិបតេយ្យអ្វីនោះទេលោកសុកអេសានអនុញ្ញាតឲ្យជាវិធីសំណើញណាពាក្យខ្មែរថាសំណើញណាខ្ញុំតែអានេះវាជាសំណើញបែបវប្បធម៌គុំធានទេបាទអានឹងគឺមិនមានអធិបតេយ្យអីមកលើអធិបតេយ្យភាពឯករាជ្យភាពរបស់កម្ពុជាទេខ្ញុំបាទខ្ញុំថារាជរដ្ឋាភិបាលលោកទុកពេលវេលាដើម្បី កសាងសមត្ថភាពនានាសម្រាប់ជាផលប្រយោជន៍របស់ប្រជាជនកម្ពុជាមិនចំណាយពេលវេលាទោះតិចក្តីក៏មិនចំណាយពេលវេលាដើម្បីពិចារណាឬមួលទៅយកផ្នែកមើលទៅលើខ្លឹមសារលិខិតសំហនានោះដែរបាទបន្ថែមដោយការលើកឡើងពីលោកសុកអេសាននេះអ្នកសិក្សាស្រាវជ្រាវនៅរាជបណ្ឌិតភិការកម្ពុជាលោកបណ្ឌិតកិនភីក៏បានឯកភាពចំពោះការលើកឡើងរបស់លោកសុកអេសាននេះផងដែរប៉ុន្តែលោកបណ្ឌិតមាសនេះអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍ នៅកម្ពុជាបានយកឃើញថាកម្ពុជាគួរតែពិចារណាចំពោះសម្ពាធអន្តរជាតិដោយមិនអាចនិយាយថាមិនខ្វល់ខ្វាយនោះទេលោកបណ្ឌិតមាសនេះសម្រាប់ថាតើលិខិតនឹងមានអតិពលប៉ុណ្ណានោះខ្ញុំគិតថានេះវាជាអាស្រ័យជាឆន្ទៈរបស់ប្រមុខរដ្ឋាភិបាលទេណាបើសិនជាយើងនិយាយថាអាចមានអតិពលទៅប៉ុន្តែប្រមុខរដ្ឋាភិបាលគាត់ថាគាត់ มันควอลก็คือมันอาจมีแต่บ้านนะส่วนใต้สำหรับชิ้นเรียกทับปีดามเมากรมสภีนั่นคือกรณ์ใต้จีเจงสกฤตประกาศที่จมหอได้บรรทัดมาดองนั่นคือขี้งาในขัดดาวตัวแต่มาดองเมาจูดสัญญาณด้วยนะจังเวียน ก่อนจะมีการประกาศยืนจมพองด้วยท่าที่อันตรายจิตคือยอดจิตตะปะเลยคือคลังเชียงมุนกับปัญหาบาดยืนจังเลยที่ทางการปีเรียกทางบาดทำไปเกี่ยวกับเรื่องมันเนาะลูกบดจันทร์พีประเทศวิจิตรสถานตำแหน่งตำแหน่งอันตรายจิตในริบบดจันทร์พีกัมพูชีสมาชิกสภาเตียงเชียงมรอยรูปนี้ยังเกิดท่าก่อนมาเฟอร์นี้วีหะโดยเชี่ยวพวกพรมแดนบันทึกอัมพี การติดน้องระบบประเทศมวยธรรมดาการระบบฉบับติดน้องระบบประเทศมวยคือเรื่องธรรมดาได้ที่อาจเทลังนำไปถึงเนื้อสันติสุขสำหรับนอบหรือก็สันติเพียบสำหรับประเทศมวยให้การสำแดงหรือว่าหรือการบังคับบัญชีที่มาจัดทานทางกลางนามวยได้มีลักษณะ บัญชีตะเลอรอดอธิบดีมวยวีไอจีการเชิดเชยจีการเตะน้องระบอบประเทศนุกบ้างกู้จำนวนจุนท้าสมาชิกสภีจุ่มพลติภพโลกมอกปีมาไพ่ใบประเทศบาสเซลิกัดจำหอมวยการปิดไงตีบุญไข่ธนูมอกการลดอายุรัฐมนตรีหุ่นแสนได้ชี้ลิขิตเลือกดมบงได้บานเตรียมตีเอาเมียกาดอเล่ลูกกำศข้าอัตตาประเทศคณะปะสงครูจีนนั่งสมาชิกในคณะปะนิจิบันต้อนนั่งได้อัดเลขันลิขิตจำหอนี้ตรายบานเจ้าหัตถิขาโดยสมาชิกสภีมรอยห้า ប្រាំបីរូបមកពីប្រទេសចំនួន28ក៏បានស្នើរដ្ឋាភិបាលកម្ពុជាលុបចោលសេចក្តីសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិនិងចាត់វិធានការជាបន្ទាន់ដើម្បីឲ្យមានការបោះឆ្នោតជាតិមួយប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ក្រុមតំណាងរាស្ត្រមកពីជុំវិញពិភពលោកនេះក៏បានស្នើរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់វិធានការជាបន្ទាន់ដើម្បីផ្តល់នីតិសម្បទាទៅឲ្យតំណាងរាស្ត្រជាប់ឆ្នោតទាំង58រូបរបស់គណៈបក្សស
ដំណាងរាជទាំងមួយរយហាសប្រាំបីរូបក៏បានស្នើរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញដើម្បីធ្វើជាងណាសហការជាមួយសហគមន៍អន្តរជាតិដើម្បីឲ្យកម្ពុជាងាកមករកកន្លងលទ្ធិប្រជាធិបតេយ្យវិញនេះអាចចាត់ទុកថាគឺជាលិខិតចំហលើកទីមួយដែលមានសមាជិកសភាដល់ទៅ150ប្រាំបីរូបមកពីជុំវិញពិភពលោកដែលបានចុះហត្ថលេខាផ្ញើរួមគ្នាមកកាន់ប្រមុខរដ្ឋាភិបាលកម្ពុជានៅ3ខែក្រោយពីការចាប់ខ្លួនលោកកឹមសុខាអតីតប្រធានគណៈបក្សប្រ
ប៉ុន្តែសម្រាប់លោកបណ្ឌិតកិនភីលិខិតចំហរបស់សមាជិកសភាទាំង158រូបហាក់បានធ្វើឡើងហួសពីព្រំដែនរបស់ខ្លួនខណៈដែលលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានលើកឡើងថាកម្ពុជានឹងបន្តបដិញ្ញាចិត្តដើរទៅមុខបន្តទៀតបើទោះបីជាត្រូវរងការរិះគន់ឬការថ្កោលទោសពីសហគមន៍អន្តរជាតិក៏ដោយលោកបណ្ឌិតកិនភីបាទសម្រាប់ខ្ញុំខ្ញុំយល់ថាលក្ខណៈនេះมันមានអត្តពលទៅលើរដ្ឋាភិបាលកម្ពុជាទេក្នុងការឲ្យដោះលែងលោកកឹមសុខាឬក៏ដាក់ឲ្យដំណើរការឡើងវិញនៃគណៈបកសង្គ្រោះជាតិពីព្រោះរដ្ឋាភិបាលក៏ដូចជាតុលាការគេបានអនុវត្តនៅច្បាប់ផ្ទៃក្នុងរបស់ប្រទេសមួយក្នុងនាមជារដ្ឋអធិបតេយ្យហើយការស្នើខាងក្រៅណាមួយវាគឺជាការយល់ឃើញរបស់អ្នកខាងក្រៅដែលមិនមែនជាអ្នកដែលកាន់កិច្ចការដឹកនាំប្រទេសជាតិរបស់កម្ពុជាទេបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាខ្ញុំមានការសោកស្ដាយចំពោះអស់លោកសមាជិកសភាប្រទេសមួយចំនួនដែលគាត់មិនយល់អំពីច្បាប់មុននឹងគាត់និយាយគួរគាត់សិក្សាអំពីច្បាប់ថាតើរដ្ឋធម្មនុញ្ញអាស៊ានក៏ដូចជាធម្មនុញ្ញអង្គការសហជីវជាតិនឹងមានបង្រៀនឲ្យសមាជិកសភាប្រទេសនានាមកលូកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសផ្សេងជាសមាជិករបស់អាស៊ានឬមួយជាសមាជិករបស់អង្គការសហជីវជាតិទេហើយគាត់និយាយនេះហើយពាក្យសម្ដីដែលគាត់និយាយហាក់ដូចគាត់តាំងខ្លួនធ្វើជាជាវាយនៃរបស់រាជរដ្ឋាភិបាលកម្ពុជាបាទបញ្ហានេះដែលយើងមិនអាចទទួលយកបានជាដាច់ខាតហើយខ្ញុំមានការខកចិត្តដោយថាលោកម្នាក់នោះតាំងខ្លួនតែជាតំណាងសភាអាស៊ានអីតំណាងសភាអីបើគាត់ជាអីជាគណៈកម្មការសិទ្ធិមនុស្សខាងបកប្រឆាំងហ្នឹងអញ្ចឹងគាត់កម្មជើងទៅបកប្រឆាំងដូចគ្នាហ្នឹងតើមានប្រយោជន៍អីដែលយើងត្រូវយកចិត្តទុកដាក់នោះបន្តែយ៉ាងណាក៏ដោយសម្រាប់លោកបណ្ឌិតមាសនេះបានយល់ឃើញផ្ទុយពីនេះថាការប្រងើកក្រន្តោយរបស់រដ្ឋាភិបាលកម្ពុជាអាចនឹងធ្វើឲ្យកម្ពុជាប្រឈមនឹងការលំបាកនៅពេលអនាគតទីមួយគឺគេមិនទៀនទាអីឲ្យយើងឆ្លើយតបទេប៉ុន្តែការអាមានលិខិតឆ្លើយរសីមកដល់ផ្ទាល់ហើយតម្រង់មកប្រមុខរដ្ឋាភិបាលហ្នឹងប្រមុខរដ្ឋាភិបាលត្រូវតែធ្វើការឆ្លើយតបទៅដោយភាសាណាមួយដែលជាភាសាមួយដែលវារក្សាទាំងភាពថ្លៃថ្នូរសម្រាប់សង្គមជាតិក្នុងប្រទេសមួយដែលយើងតែងថាជាប្រទេសឯករាជ្យហើយខ្ញុំគិតថានេះវាមិនមែនជាការរំខានវាមកដល់កិច្ចការផ្ទៃក្នុងរបស់ប្រទេសមួយទៀតទេបាទប៉ុន្តែប្រទេសនីមួយៗគេអាចបង្ហាញពីការព្រួយបារម្ភរបស់គេមកកាន់ប្រទេសមួយទៀតដែលគេគិតថាកំពុងតែមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរឬក៏កំពុងតែមានវិបត្តិនយោបាយមួយដែលមិនគួរកើតមានបាទសម្រាប់ខ្ញុំយល់ឃើញថាស្ថានភាពបច្ចុប្បន្ននេះយើងត្រូវតែពិចារណាទៅលើការអនុវត្តវិធានការច្បាប់ផ្ទៃក្នុងជំនាញនៅការអនុវត្តនៅនីតិរដ្ឋនៅដំណើរការវិជ្ជាជីវៈតៃហើយការស្នើពីខាងក្រៅណាមួយដែលវាជាការប៉ះពាល់ទៅដល់អធិបតេយ្យភាពផ្ទៃក្នុងខ្ញុំយល់ថាវាមិនជាការសមរម្យទេហើយកម្ពុជាអនុវត្តឬមិនអនុវត្តទៅតាមការស្នើរបស់មជ្ឈដ្ឋានខាងក្រៅនេះគឺថាវាមិនជាការប៉ះពាល់អីជាដុំកំភួនទេសម្រាប់ដំណើរការប្រទេសកម្ពុជារបស់យើងពីព្រោះអីយើងឃើញថាការស្នើនោះគឺជាកង្វល់ដែលប្រទេសផ្សេងផ្សេងគេតែងតែសម្ដែងកង្វល់ទៅប្រទេសនេះប្រទេសនោះជារឿងធម្មតាប៉ុន្តែរឿងអនុវត្តជាក់ស្ដែងបែបណានោះខ្ញុំគិតថាកម្ពុជាមិនជាតន់ជួបបញ្ហាអ្វីដុំកំភួនពីរឿងនេះទេបាទខ្ញុំគិតថាมันមានបញ្ហាទេសំខាន់ប្រទេសយើងនេះវានឹងត្រូវមានវាសក្តានុពលរបស់ប្រទេសយើងត្រូវសាយភាយទៅដល់គឺដល់អន្តរជាតិផងហើយខ្ញុំគិតថារឿងសំខាន់មួយទៀតដែលវាជាភាពស្មុគស្មាញសម្រាប់កម្ពុជាក្នុងការធ្វើដំណើរទៅថ្ងៃមុខនេះគឺដោយសារតែរឿងរ៉ាវដែលកើតមានឡើងនៅក្នុងស្រុកយើងនេះវាបានជះឥទ្ធិពលនិងសព្វសាយទៅដល់ពិភពលោកផងហើយអាសាប្រទេសយើងនេះយើងក៏មានអ្នកដឹកនាំដែលនៅគ្រប់គ្រងក្នុងអំណាចយូរពេកផងអញ្ចឹងវាមានល្បីសម្រាប់ស្រុកយើងវាមានល្បីណាស់ហើយតាមណាមានរឿងអីកើតឡើងដើម្បីដែលយើងកំពុងតាមមើលគឺសម្ពាធពីអន្តរជាតិវាថាតើអ្វីដែលសំខាន់អន្តរជាតិបានចេញសេចក្តីប្រកាសពលមានជាបន្តបន្ទាប់ថាគេធ្វើនៅអត់ហ្នឹងបើសិនជាគេធ្វើទៅតាមអ្វីដែលគេថាមែននោះខ្ញុំគិតថាវាជាសំណាងក្រមមួយសម្រាប់សង្គមជាតិយើងបង្ហាញរឿងមមរបស់រដ្ឋាភិបាលគណៈបព្វជិជននេះគឺមានតែ
ยื่นดำเนินต่อดำเนินการและพิจารณาต่อไปหนึ่งในกรณีการเมื่อกี้อ่านตามตรัมตร์ให้ยื่นผลเรื่องในกรณีเตรียมโยบายระบายยื่นได้บำราพ่อพยาเกียรติหนึ่งพิจิตรชนตั้งแต่วันนี้ยื่นก็มันอ่านการงานเอาชนมาปรับปรุงดำเนินบาปหรือมวยก็เมียนใจตนาอัตรากุบขึ้นสมุนชนบอร์ติปรองมมพลายมมพลายสันเพียบเซเพียบโยบายกันดูเจียการุนเลยประกอบโดยศพสบายจำลองจำลาระบอบปีเกียร์โฟร์รถการเมื่อกี้ได้ค่ะปีกรูปัญหานี้คือทางบริษัทนายเดินบันไดปัดดาวบางสุดใดชายื่นอันในงานไอ้กรุงจนตอนนู้นคือทักบอมพลายสันติเพียบบอมพลายเทเพียบนโยบายก็ดูเกี่ยวบอมพลายยันที่ปีเกียร์ตกใจหนึ่งเนี่ยนี่เกี่ยร้อนในการเมื่อกี้ได้กำหนดดาวเจ็ดโปร่งเปลี่ยนสันติเพียบติดตรงตาที่มาโดยใช้การได้ก่อสร้างสันติเพียบเมาบุญดอกมาเพย์ชนำหาเหตุการณ์ลำบากนะกู้จะเป็นจุนท้าเกิดตรมไงตีประมุ่ยแขกนุนี้ลูกกำศข้าไตตะประเทศกระดาปัสสังกรูเจ็ดบานจบปุ่นทะเลกี้อรยะเปี้ยจึงกั้งสับแค่บอกหายบรรทออปีลูกตรบานอันยาโทกัมพูเชียจับขลุ่นกาปีรมลองอาทิตย์ไงตีใบแขกกัญญาชนำปีป้อนดอกประมปีปีบักบับเจ็ดแต่อนาคตระบอบประเทศกัมพูเชียนังเตยเชี่ยอย่างนั้นขณะได้กัมพูเชียนังประชมขมิ้นขณะปะประช้างดอกพมจึงเกมวยนุลูกบรรดาเมียนีทั้งพัดใบยังมือปีการมลูกสุดมันดูว่าที่ไทยจะมีนั่นในขนมปติมีมวยมีมวยมากรังทาในขนมปติยังนี่ในเปตแต่ละเช่นตลอดการรุมลีกันนะตัดไปช่างมวยดอกทองให้จะมีมันรบกวนโตรละห้องกระดาษเจ็ดตะเปียกระดาษเนี่ยพอชนะตัดออกมาฉันอันนั้นมาสังเกตยังมือที่การจับไอ้ดำคำสุขห้าอันนั้นยังทำเลยตามการเจาะประกันถักกระบอกเกียร์ในเจาะตัวคนไทยการทำมือสกุลเกียร์นั่นคือเกี่ยวกับอย่างนี้บ้านท่าเรียนในการทำรถเสร็จจบปวดรถขมายเชียงไปเรียนอย่างน้อยว่าได้ก็รับตั้งไอซ้อคนไทยทำเลยในระบบก่อนหรือก็ทำงานบอกก่อนบ้านใครที่ทำเลี้ยงอันนี้มีบ้านในที่เกี่ยงเมื่อปีกลางมาตุบิยึดยังกระทำในเกี่ยวกับเลยฉบับเกี่ยวกับไอ้ก็บันไดกินมือมากลางมั่งซึ่งดูการทำรถเกิดชันเตะระบบเรียนเชียงไปเรียนเนี่ยบ้านมีจุดทอมอาวิธีทำให้การควายมันสำเร็จที่ยังไงกรรมวิธีนิสหการอุปถัมภ์ได้แก้มโปรบิโอติกเชียร์ผลิตภัณฑ์ทั่วมิจิตรมวยด้อยเพริ้ยมีประสิทธิภาพขั้วดอลสกปรกโดยจะช่วยสมรู้การรุมเรียหาบำบัดสเตรสเพื่อไอพิซาบายบ้านสำรานลุ่ยสู้นึกบำบัดการชื่อสลักจังแก้มโปรบิโอติกเชียร์ผลิตภัณฑ์ไปไปอัมหนึ่งคอนฟิเดลหายใจจ้าโดยกรมหุ้นดีเคเอสเอสลาเรียนอันตรทิพย์อเมริกันเอไอเอสจีสลาจำในตู้เตอร์ขมายได้ประดับลูกคนเพียบวิเนยนังเซวากรรมปะเวสนาการชนำศักดิ์ศรีทำไมปีป้อนดับรำปีปีป้อนดับรำไว้จูเรียนไทยที่ดับรำปีแคทอลัสชนำปีป้อนดับรำปีเอไอเอสส่งเลือกตึกจัดรัวการชี้สายขณีแต่งลายขนมสังกุมสกาวิจัยไอกระตินในกัมพูชีซียูเอสศักดิ์ศรีดับใบคนเพียบศักดิ์ศรีดับใบสมัติเพียบวิจิตรเวศศักดิ์ศรีเนื้อซียูเอสสินเมนูลิงกาแฟดายมาสินโปรบาร์ได้มีแต่มวยกดในกัมพูชีตุ่มเนตตุ่มเนืองตุ่มสับเล็กส่วนดับประมัยโดยดับประมุ้ยปีร้อยมาภายปีหนึ่งส่วนดับมุ้ยประมัยโดยดับประมุ้ยปีร้อยมาภายปีคริสตานมิโครเฮรามิโต้ LOLC LOLC มีปราศเสวาประกำใจเสวาประปัญญาสันซ้อมเน้นเสวาบางรูปลูจูล LOLC กำหนดพลิกจำรานนังมาสินตะดางมาริ้นไหนเชียร์พลัดพลาลมนาถนาเล็กมุ้ยระบบปฏิชปนมีกรุ๊ปประเภทตามลำดับการระบบลูกเนี่ยเทศนาประกาศพิพบลุกประเทศในทวีปอเมริกาลุกโดนัลด์ทรัมป์ในสัปดาห์นี้นั่งเตรียมประกาศไอ้ดังปีจมูกระบาดโลกได้ปีกุมรงเริ่มพลัดตีสถานทูตอเมริกาปิดตีกรงเทลอาวิฟระบาดอิสราเอลตะการตีกรงเยรูซาเล็มน้ำมันการสำหรับระบาดประเทศในทวีปอเมริกาเติร์ติสปฏิกรรมแถลงเชื่อมต่อบรรทออปีปาเลสไตน์สัมปองอาหรับไฮนังบารังได้ชี้สัมปองน้ำมันระบาดอเมริกาได้มาทำเปรียบเนียวสมกลมอ้อยลุกโดนัลด์ทรัมป์ประกาศตัวตุ้งกวาดเยรูซาเล็มท่าเชื่อรัฐเทนีระบาดประเทศอิสราเอลตามมีนเอาไว้ขอกได้อเมริกตุตุสกวนเยรูซาเล็มท่าชีรัฐนีระบาดอิสราเอลสมศักดิ์บัลอันตรากรมระบาดชิมุพากรุงเยรูซาเล็มเชียร์จำนวนสำคัญกันด้านในจำนวนตกได้ปาเลสไตน์อิสราเอลได้ชลุดนามคณียจองการกับกรุงเยรูซาเล็มเรียงเรียงคลุนอิสราเอลจองการกับเยรูซาเล็มแต่งมูลโดยสาหัสพอนโยบายให้นักศาสนาและขนมกระสายพนักระบบจนจิตวิชเจอร์ซาเล็มคือจิรัตินีปิดามก้าระบบปูเก้ได้มีกำหนดตั้งแต่ปีใบปอนชนะมุนครุษสักไรงเลย
ศาสนาจีวิสกุตัยแต่งเปลี่ยนนิ้วเอาเนี่ยการศาสนาบอกล้วนตลอดไปการกรงเยรูซาเล็มเวงเพื่อกี้ปาเลสตินเวงบานกรุงโรฮาวิธาหนึ่งยกเยรูซาเล็มขังการพนัยมวยในตีกรงเยรูซาเล็มทั่วจีรัตินีอนาคตบอกล้วนเนื้อเป็ดในปาเลสตินบานคลายจีรัตประเทศเป็นเสร็จเกออากาศยุบบานทางอิสราเอลในปาเลสตินชลูดนามคเนียจังบานเยรูซาเล็มก็ดาวซาแต่กรงมวยนี้บานประมุขดมตัดดาวตีสการะโบเชียร์วัศาสนาแต่งใบคือศาสนาคริสต์อิสลาม ให้นักศาสนาระบบจนจิตวิวจุมลวดดันดามจิรุสเซลัมระเบียงเพื่อกีอิสราเอลให้นักปาเลสตินตามประเทศเหมือนเมนเตอร์แต่การมิ้นเนี่ยเป็นทำไมนี่เตะแต่ไม่หยุดบานปีจุมลวดได้มิ้นอายุ70ปีนี้เกตเตอร์ตลอดแต่เมื่อเรื่องอันตรกาเนชนามาปานประมวลโดยสายสัปปรมปี ในชนามนุองค์การสหประชาชาติบานสำหรับกัตตึกในปาเลสตินได้เสนอกรามการกับระบบอาณานิคมนิยมองเลจิบไว้จำนายมวยจำนายสำหรับบังการจิรัตชีฟมวยจำนายเตียดสำหรับบังการรัฐอิสลามให้นำมวยจำนายจงกร้อยเสนอกรามการควบคุมพิเศษระบบองค์การสหประชาชาติก็ปัญไตหนุ่มเป็ดได้องเลจะเจนเล่นการกัตตึกในปาเลสตินต่อติดสังเครียมอาหรับให้นำอิสราเอลบังตุลัง จิรตภพประเทศอิสราเอลบันจักกำนัดล้างในชนมาปอนตมบูลโดยสายสัปปรมไบได้เมียนเยรูซาเล็มขังและจิรัตินีจำนายแอเยรูซาเล็มขังการบันทึกตะขนงได้กรุบกรองระบบเรียเชียนจะรอดดานีนักครองชนมาปอนตมบูลโดยฮอกสัปปรมปีใจจุ่มเนี่ยดอกกล้วยพญาพระอารบอิสราเอลในขนงส่งเครียมประโยชน์เคลียร์ตายประมวยทั้งไงจมวยนักครองปฏิอารับบันทัวอิสราเอล ดังตามกบกรองกรมเยรูซาเล็มขังการให้หนังบานชอบตึกในซีจอร์แดนนี้ให้หนังกาซาหรือว่าปาเลสตินแต่ขนงตึกในอิสราเอลในชนมาปอนตะบุนโดยปัจจุบันสเปียอิสราเอลบานอนุมัติฉบับมวยได้บ้านใจท่าเยรูซาเล็มคือจิรัตินีอามัตะให้หนังได้เหมือนอาจปูใจบ้านหรือว่าอิสราเอลตั้งแต่ปีเป็นมุก อิสราเอลบันบอกที่ตั้งสถาบันสำคัญสำคัญบอกล้วนในเลือดในเยรูซาเล็มขังเล็ดได้เมียดโดยเชียร์รัฐเพียร์ทนายเกี่ยวกับด้าให้นางตุลาการของผู้รบอิสราเอลกระทั่งปีที่ตั้งรัฐบาลอิสราเอลบันพงศ์ริพงได้ลงเนื้อท่านรบประชิดจนแต่ขนงตึกในเยรูซาเล็มขังการอัมเรตให้นางประเทศเนอร์รบบันจับตุกกาโจลกันกับรบอิสราเอลในเยรูซาเล็มขังการถ้าเขาตื่นจะบับอันตรายให้บ้านปะเดซัดเหมือนประตูที่ตั้งสถานทูตบอกล้วนแต่ในเยรูซาเล็ม ในขนงกิจกรมเปลี่ยนกรงโอสโลในประเทศนอร์เวย์ในชนมาปอนตะบุนโดยการสมุยดักต้อสำคัญตุลกาจ้อจ่าสันติเพียบอิสราเอลให้นักปาเลสตินเก็บบ้านประมาณเมืองตุกไฮท่าเยรูซาเล็มขังการนั่งคล้ายชีอาณาจักรรัฐนี้หรือบอกปาเลสตินอิสราเอลได้จ้องควบครองเยรูซาเล็มแต่งมูลคือมันจ้องบัดบองจำนายนามุ้ยแต่เอาปาเลสตินอยู่เต ตั้งแต่ปิดามอกอิสราเอลมันได้ชุบเต้นในโกนอยู่บ่ายพงฤทธิ์ตึกในระบบขลุ่นตามบรรยากาศสร้างซ่องบรรทามลำเนินทางแต่ขนงตึกได้รุนเริ่มระบบประชาชนปาเลสตินองค์การสหประชาชาติบันทึกเอาตัวในสกรรมเพียบลมลบตึกในระบบอาณาท่ออิสราเอลก็ปัญไตขมิ้นหนักหนาอาจตบสกัดมหาจิตาระบบอิสราเอลได้มิ้นอัมเรตในการพิบิกรายขนงหนุ่มเต ในขนงเรื่องเยรูซาเล็มนี่สเปียอัมเรตในชนมาปอนประมูลโดยการสปรัมบานบังเกิลฉบับมวยชมุทาสถานทูตในเยรูซาเล็มได้ในเยี่ยมปีการเริ่มพลัดที่สถานทูตอัมเรตปีที่กรงเตลอาวิฟแต่ในเยรูซาเล็มในขนงอัตบัตฉบับรบสเปียอัมเรตเกมินสเซดได้ท่าเยรูซาเล็มคือจิรัตินีหรือว่าอิสราเอลตั้งแต่ปีชนมาปอนประมูลโดยห้าสิบ ยังน่ากระดาวประเทศเนเธอร์แลนด์อเมริกมุ่นลุกโดนัทรัมคือเนื้อเรียงร้อยประมวยขายมาดองบานพี่เยี่ยมปราจมหนึ่งมุ้ยในฉบับดังใบเป็นเยเปลในกาอนุวัตฉบับนี้ในขนมฮัตพอลซันเดอร์สกิดตั้งแต่เป็นในขนมยุติเนกาโฆษณาบอชัมเล่ลุกโดนัทรัมทรอบานประกาศหอยทาหนึ่งเรื่องสถานทูตอเมริกในเยรูซาเล็ม ตามกษัตริย์อเมริกลุกโดนัลด์ทรัมป์ตุนงหนึ่งมันประกาศเรื่องสถานทูตอเมริกในเยรูซาเล็มก็ปัญไตหนึ่งอาจประกาศตัวสควอเชียรูซาเล็มท่าจิรัตินีหรือว่าอิสราเอลบรรลุโดนัลด์ทรัมป์ทวีตดูชนะเมนคือมินในสมานดังท่าอเมริกตัวสควอในการรวมลบเลี่ยนเปลี่ยนกันลองมกหรือว่าอิสราเอลแต่ขนมเยรูซาเล็มขังการหรือว่าประชาชนปาเลสติน การประกาศตัวตัวสกอตยังเจนหมกระบอกอเมริกนี่คือใจจุ่มเนี่ยจังบ้านระบอกอิสราเอลก็ปัญตาตัวตัวเองประชาชนปาเลสตินบ้านประมินด้วยหอยท่าอเมริกหนึ่งอาจบัดบ้องในเกจมัวหอยหนึ่งเพียบสมองตั้งระบอกขลุ่นในขนงเนียมชีมาห้ามนัดได้จ้องช่วยได้ยุติท้อเอาเมียดดำนอสายสันติเพียบระเวียงปาเลสตินหอยหนึ่งอิสราเอล บัสซันอเมริกตัวสกอตเยรูซาเล็มจิรัตินีหรือว่าอิสราเอลแมนปาเลสตินคือมันตรำแต่บัดบองเนื้อตึกในเยรูซาเล็มขังการแต่ปนเทก็ได้สังคมหนึ่งบานแต่ตู้ไอกระเรียดอาจคล้ายเชียร์โปรเตสเป็นหมกหมอดมวยก็เตรอร์ลีโดยซาแต่สนะได้ระบาดลุกโดนนาทรัมผ่องได้เดสนะซาโปดมิน
ពលរដ្ឋនៅកម្ពុជានាព្រឹកនេះបានចាប់អារម្មណ៍ទៅលើប្រធានបទរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការថាទីបាយរបស់អេងគីមហុង កសែតភ្នំពេញប៉ោះកសន្តិភាពកម្ពុជាថ្មីនៅទំព័រមុខបានដាក់រូបភាពសមត្ថកិច្ចបណ្ដាលអ្នកលេងល្បែងជលមួនដែលត្រូវបានចាប់ខ្លួនកសន្តិភាពដែលតាមទម្លាប់បានឡើងចំនួនជើងបែបសោកសៀតថាកណ្ដាប់ដៃដែកសងមានបញ្ជលមួននោះស្លាយគ្មានសមត្ថកិច្ចណាហ៊ានក៏ដល់ពេលដកជង្គមកសន្តិភាពបានលម្អិតខ្លាំងមែនទែននឹងអត្ថបទមួយនេះជាមួយនឹងសំណេរដាវែងរៀបរាប់ពីដើមហេតុនៃការបង្ក្រាបនិងបង្ហាញនៅណាជាម្ចាស់ទីតាំងសងវិញ មិនជលមាននេះចូលមកដល់ទំព័រទី6ទៅហើយកាសែតនៅតែបន្តដាក់រូបភាពជាច្រើនសញ្ញាក់រួមមានឈ្មោះម៉ាត់ដែលត្រូវជាកូនប្រសាររបស់លោកហ៊ុនសានម្ចាស់សង្វៀនមិនជលមាននៅស្រុកបាទីនិងអរិកសាត់ដាក់រូបភាពម្ចាស់មន់ផងក៏សន្តិភាពក៏បានបង្ហាញរូបមន់កើបជាច្រើនត្រូវបានគ្របទុកនៅក្នុងទ្រុងជាមួយនឹងការបញ្ជាក់តម្លៃមន់មួយ10,000ក្បាល ប្រធានបទនេះក៏សំខាន់ដែរចំពោះកម្ពុជាថ្មីកាសែតបានឡើងចំណងជើងងាយយល់មិនសូវជាស្មុគស្មាញដោយកាសែតកោះសន្តិភាពទេកម្ពុជាថ្មីថាម្ចាស់ទីតាំងបញ្ជលមួនដល់ធំនៅអរិកសាត្របានតឡាការឃុំខ្លួនខណៈអ្នកលេងល្បែងជលមួនហុកសប្រាំអ្នកត្រូវបានផ្ដន់ទោសដាក់ពន្ធនាគារមួយខែតែទោសនេះត្រូវបានព្យួររីឯខ្លឹមសាររបស់កាសែតកម្ពុជាថ្មីមិនសូវជាពឹសដាប៉ុន្មានទេខ្លីល្មមអាន សំខាន់ដែរតាមិនបានស្ថិតនៅចំទំព័រមុខទេតែពីជំហៀងទំព័រមុខមកវិញសេចក្តីផ្ដើមរបស់កាសែតភ្នំពេញប៉ុកដោតនៃគ្រប់គ្រាន់និងបង្ហាញមុខច្បាស់ថាម្ចាស់សង្វៀនជលមន់គឺជាក្មួយប្រសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងជាកូនប្រសាររបស់លោកហ៊ុនសានដែលគេមានឈ្មោះថាថៃផានីឬថៃម៉ាប់ បច្ចុប្បន្នប្រគេតរបានឃុំខ្លួនមនាសន្ននៅពន្ធនាគារខេត្តកណ្ដាលបន្ទាប់ពីថ្ងៃច័ន្ទទៅតាមបញ្ជារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនតែប៉ុន្មានម៉ោងប៉ុណ្ណោះខ្លឹមសារមួយដែលកម្ពុជាថ្មីនឹងកោះសន្តិភាពមិនបានសរសេរបញ្ចូលតែភ្នំពេញប៉ុស្តិ៍បានសរសេរដាក់នោះគឺប៉ុន្មានម៉ោងក្រោយការបង្ក្រាបនេះមានការបៃធ្លីសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចបាញ
ដែលបានចេញដីកាការពីមិនសិលមិញទេ ទីច្រានឆ្នាំមកហើយហើយកន្លែងជលមន់នឹងមានជាប់ពាក់ព័ន្ធនឹងមន្ត្រីផ្សេងទៀតដែរដែលមានការជាប់ពាក់ព័ន្ធនេះបើតាមលោកសុនជ័យត្រូវបានស្រង់សម្ដីដែលកាសែតភ្នំពេញប៉ុស្តិ៍បញ្ចប់សំណុំរឿងជលមន់នៅត្រឹមនេះយើងងាកមកមើលរឿងធម្មបាលកាសែតភ្នំពេញប៉ុស្តិ៍ដដែលគឺនៅចំទំព័រមុខលោកហ៊ុនសែនបង្កើតក្រុមការងារស្រាវជ្រាវផ្ដល់យោបល់ផ្នែកអភិបាលកិច្ចសន្តិសុខផ្ទៃក្នុងប្រទេសនិយាយដោយសាមញ្ញទៅ
ក្នុងធ្វើកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នពាក់ព័ន្ធនៅក្នុងស្រុកនិងបរទេសដើម្បីផ្សព្វផ្សាយព័ត៌មានត្រឹមត្រូវអំពីកម្ពុជាសមាជិកម្នាក់នៃក្រុមការងារនេះគឺលោកឆៃស៊ីណារ៉ិតអគ្គស្នងការរងនគរបាលជាតិអះអាងប្រកាសផ្សព្វផ្សាយក្នុងពេញពោះថាក្រុមការងារនេះមានសារៈសំខាន់ណាស់ហើយដូចគ្នាទៅនឹងប្រធានយានីក្នុងពិភពលោកដែរហើយប្រទេសខ្លះទៀតបង្កើតរហូតដល់ក្រុមប្រឹក្សាសន្តិសុខដើម្បីធានាឲ្យបាននូវស
ជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីក៏គ្មាននៅលើទំព័រកាសែតភ្នំពេញប៉ុប្រធានរឿងស្ដាំពីលោកស្រីមួសុខួរជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីក៏គ្មាននៅលើទំព័រកាសែតកោះសន្តិភាពនិងកម្ពុជាថ្មីដែរបើតាមភ្នំពេញប៉ុចុះផ្សាយអំពីរឿងនេះក៏សន្តិភាពឯណេះវិញក៏បានចុះផ្សាយអំពីប្រមុខការទូតកម្ពុជាបំភ្លឺពីស្ថានភាពនយោបាយប្រាប់មន្ត្រីការទូតក្រៅប្រទេសបើតាមកោះសន្តិភាពទូតទាំង
ចប់ផ្សាយនៅតាមអនឡាញវិញម្ដងគឺគិតមកត្រឹមព្រឹកនេះគេហៅថាប៉ុនហ្វ្រេញូនិយាយអំពីគ្រោះថ្នាក់ចរាចរណ៍បង្ហាញពីកម្មវិធីរបស់លោកហ៊ុនសែនត្រៀមជួបកម្មករនិងវិភាគព័ត៌មានអន្តរជាតិជាដើមតែយន្តការនេះសារព័ត៌មានដែលស្ថិតនឹងរដ្ឋាភិបាលមួយនេះបន្តលើកប្រតិកម្មរបស់កងទ័ពឆ្លើយតបនឹងការលើកឡើងរបស់លោកសាមញ្ញស៊ីការលើកឡើងរបស់លោកសាមញ្ញស៊ីដែលត្រូវបានហ្វ្រេញូថាបានចេញមុខមកអុចអារជាថ្មី
ในขณะนี้ที่จิตวิจัยไงนี้ปนสะพานสมนวมโลกแหน่เดียงเอาสกอลโลกคูณสะพอดอาจจะในจุดนังจีสหสถาปนิกระบอกกรมหุ่นมรกตเทคโนโลยีมรกตเทคโนโลยีจีกรมหุ่นปัจจุบันเนื้อดำน้ำสไลเลอร์การวิธีซอฟต์แวร์ดำเนินสบัดตะเพียบนังอาเชื่อตกจัดบ้านดอลธนิกเกียนนังคริสตันมีเกลเฮรันบัตโต้บังการล้างในชั้นปีปอนดับบ้วนดาวโกลขมายมรกตบันคลายจีกรมหุ่นปัจจัยการวิจัยมวยดำเนินเพียบเล็กเท่าคลั่งในขนมระยะแป้จองกรานี้ตอนนี้สมัยเช่นโลกแหน่เดียงตามนั
ก็บ้านสาสู่គេได้ថាគេរៀនខាងអេក្លាគេមានខាងដាក់ខាងបរិញ្ញាបត្រកម្មដាក់ខាងសាលាតិចណូអីយ៉ាងណាក្រោយមកគេថាឯងទៅសាលាសកលទៅគេមានរៀននិមិត្តទៀតខាងកុំព្យូទ័រណាប៉ុន្តែគេមិនប្រាប់ត្រង់ថាកុំព្យូទ័រគេប្រាប់រៀនពណ៌មានវិជ្ជាខាងផ្នែកបច្ចេកទេសវិជ្ជាអីហ្នឹងហើយការដែលឡើងមកហ្នឹងក៏មុននឹងសម្រាប់ចិត្តជ្រើសរើសយករៀនខាងផ្នែកពណ៌មានវិជ្ជាខាងផ្នែកបច្ចេកទេសពណ៌មានវិជ្ជានេះគឺក
bán tiền đòn mà trên lại hai bán score computer và mình được mình sống ngay cái score computer tăng bị cái nó tụt tụt mà chỉ riêng mùi exciting làm phơi chúng tôi riêng này lúc support riêng bán đá cho cả bán đá nằm bay score âm pi càng nghĩa càng tệ cho bác có đôi chi rum lên như bán tục cầm cửa xa phòng này hai năm năm pi còn pi lúc có bán bán chập thân nặng bạn nhà bạn chập năm pi còn pi nó mang tên đó có chập liếm nhưng miền càng nghĩa thôi hai tăng pi năm tỷ pi đài cứ cả năm pi còn nữa nhưng miền càng nghĩa thôi là cầm hôn hàng sọc muối càng ngày chơi cảm thấy computer nặng phong hay còn miền lụa computer đá cả nó và chơi cả nó cầm hôn nó bàn mà chạm tiếp các bạn đang to mà cả nghĩa càng ông cả miền ông cả hàng sọc muối đây hay chơi cả ông cả hàng sọc nông bàn và tại giờ pi năm chiêng nhưng có chụp mà chơi cả nó càng micro ăn thuốc muối hàng sọc này dương hàng vi sinh phẩm và tăng pin năng mau chơi cả nghĩa nông design micro ăn thuốc nông bàn chiêng đập năm ít nhất là năm pi còn đập bốn lực support các bạn bằng cách cầm hôn muối đây luôn anh đại đại chúng ta mở cát chúng tôi lướt cầm hôn này bằng cách làng đam bay rum chấm này ao vi sai bọt đam miên nơi Campuchia miên cà rê chấm rán và cá nó đôi sai dương mờ khơi pì tầm đầu cá chợ đại nái hay đôi nhóm và thưa cả lòng vi sai micro ảnh thổ nâng cá nó dương miên micro ảnh thổ chiêm chặt sập thả bán nó hay đại chiêm chặt sập nên hai chi miên tông bay buôn để đại cọt miên là tập hiệp tình à propon công sự thơ cột cùng micro ảnh thổ cột cùng bạn cầm chay ຫມາກປາຂອງກົມຫົນກໍນະໃບບຸນເດມັນຈານວ່າໃຫ້ວ່າຖ້າເຕັ່ງມາເນາະຕິດບໍາພັດກໍຕົງຫາສະເໝີນໂດລາໄດ້ອໍລູຊານຊານມີເຕັ່ງໃຫ້ເຕົາຈູລຄອນຊາເຕັ່ງຈູລແນ່ຈໍານຽນການເກມາເນາະມາງ່າຍກິສີ 7500 ໂດລາໃຫ້ເກມາລອບຂາຍດອມັດຊ្នាំ 2 ຊ្នាំກໍມີອາຍັງກົນລຸຍມາຍັງສົບສົບຍັງເຈັງລຸຍອໍຊານສໍາລັບຖືກິດການອີ່ອໍນັ້ນອັນຈັ່ງຈົ່ວສະຖາບັນຊຽງຕິດໄດ້ກອດອັດມີລ
េះឬក៏ធ្វើដោយដៃច្រើនអញ្ចឹងវាមានបញ្ហាកំហុសនឹងវាច្រើនដែរហើយយើងក៏ជួបជុំជាមួយអ្នកសាបនិតផ្សេងទៀតធ្វើការជាមួយគ្នាយើងពិភាក្សាទៅថាយើងអាចធ្វើអីបានយើងគួរតែអាចធ្វើប្រព័ន្ធអីមួយដែលអាចប្រើប្រាស់បានណាតែយើងផលិតនៅក្នុងស្រុកយើងដោយអ្នកជំនាញក្នុងស្រុកយើងវាអាចធូរថ្លៃយ៉ាងនេះហើយវាឆាប់បានប្រាក់បានលឿនជាងអញ្ចឹងក៏សម្រាប់ចិត្តឈប់ធ្វើការណាចេញពីការងារសប្តាហ៍នេះបើក្រុមហ៊ុនខ្លួនឯងបើសាយយើងឃើញពីតម្រូវការហ្នឹងហើយដល់ពេលយើងចេញមកយើងសាកល្បងធ្វើទៅឃើញមានតម្រូវការមែនពួកគេភ្ញាក់អើហើយយើងមានផលបាក់ខ្លះដែរពេលយើងចេញដំបូងហ្នឹងដោយសារក្រុមហ៊ុនយើងជាក្រុមហ៊ុនក្នុងស្រុកមុនបងគេមានសួរថាគេមានគិតថាយើងនឹងធ្វើខ្លួនឯងទេជា software ដែលយើងសង់ខ្លួនឯងអភិវឌ្ឍខ្លួនឯងនៅក្នុងស្រុកទេគេសួរអនុមជួយពីខាងមកវិញអញ្ចឹងចាបាទយកពីខាងមកវិញតែអត់មានយកពីខាងណាទេគឺធ្វើខ្លួនឯងគេបាក់គ្នាចាខ្លួនឯងខ្លួនឯងហ្នឹងនឹងគ្នាខ្ញុំប្រហែលអ្នកហ្នឹងបាទអញ្ចឹងគឺយើងធ្វើខ្លួនឯងបកាឡើងដោយក្រុមវិស្វករអ្នកជំនាញក្នុងស្រុកនេះយើងហ្នឹងគេសឹងតែមិនចង់ជឿហើយមួយទៀតគេក៏មិនទៅចង់ទុកចិត្តយើងដែរចាណាគេខ្លាចយើងធ្វើវាមិនបានល្អខ្លាចលុះថាវាប្រាប់កើតអីចឹងណាហើយអញ្ចឹងយើងក៏ព្យាយាមបញ្យល់គេថាឥឡូវបងឯងមើលសិនទៅណាយើងបើបង្ហាញឲ្យគេមើលថាវាធ្វើដំណើរការយ៉ាងម៉េចវាស្រួលប្រាយ៉ាងម៉េចយ៉ាងម៉េចវាលើកខ្វះជាមួយនឹងសពវាខាងក្រៅយ៉ាងម៉េចតែយើងបង្ហាញអញ្ចឹងទៅគេកាន់តែទុកចិត្តយើងគេសាកថាមើលថាមើលប្រើស្រួលរបស់គេចាដល់អញ្ចឹងគេជួយណែនាំតគ្នាបាទចំពោះការផ្ដើមនៅក្រុមហ៊ុនដំបូងជាផលវិបាកខ្លាំងបំផុតទៅលើខាងផ្នែកអីដែរបាទផលវិបាកmaintainរឿងលុយកាក់មិនទាន់ជាចំណោទទេព្រោះយើងមុខរបរនេះអត់ត្រូវការដើមទុនច្រើនទេព្រោះយើងមុខពលកម្មវាជារបៀបសេវាចា៎បាទអញ្ចឹងយើងត្រូវការតាពេលវេលាជំនាញរបស់យើងអ្វីដែលពិបាកមុនគេគឺយើងជ្រើសរើសបុគ្គលិកណាបាទយើងពិបាករោអ្នកដែរចេះទៅសេប្រូក្រាមកុំព្យូទ័រហើយយល់ពីវិស័យមីក្រូវិទ្យាហើយចេះគណនេយ្យទៀតវាត្រូវបូក3មុខនឹងចូលគ្នាបាទអញ្ចឹងពិបាករោតើក្រុមហ៊ុនមរកតផ្ដោតសំខាន់ទៅលើអ្វីដែរនៅក្នុងខាងផ្នែកព័ត៌មានវិទ្យាទាំងមូលចា៎បាទព័ត៌មានវិទ្យាទាំងមូលយើងផ្ដោតតែលើខាងផ្នែកប្រព័ន្ធកុំព្យូទ័រគ្រប់គ្រងខាងផ្នែកហិរញ្ញវត្ថុឯងបាទហើយដែលផលិតផលរបស់យើងសពថ្ងៃយើងធ្វើតែមួយមុខគឺយើងធ្វើប្រព័ន្ធគ្រប់គ្រងមីក្រូវិទ្យាគ្រប់គ្រងធនាគារបាទលេខាគ្រប់គ្រងប្រាក់កម្ចីគ្រប់គ្រងប្រាក់បញ្ញាអីផ្សេងៗដាក់លុយដកលុយអីហ្នឹងគឺយើងមានប្រព័ន្ធហ្នឹងយើងអត់មានជាក្រុមហ៊ុន software ដែលទទួលទៅសេ software សាច់គេកំងវាអត់មានអញ្ចឹងទេទន្ទឹមនឹងនេះដែរលោកអ្នកស្ដាប់អ្វីដែលជាការកាត់សម្គាល់ក្រុមហ៊ុនមរកត Technology យើងអនុញ្ញាតបានថាជាក្រុមហ៊ុនមួយដែលទើបតែបង្កើតមកដំណើរការរយៈពេលខ្លីនោះទេប៉ុន្តែមានភាពលេចធ្លោខ្លាំងនៅកម្ពុជាជាក់ស្ដែងនៅឆ្នាំ2017នេះផ្ទាល់ក្រុមហ៊ុនមរកតទទួលបាននូវសមិទ្ធផលធំៗចំនួន3ដែលក្នុងនោះមរកតឈ្នះបានពានរង្វាន់នៅក្នុងកម្មវិធី Start Up Bootcamp FinTech នៅប្រទេសសិង្ហបុរីកាលពីខែមេសានៅខែកក្កដាលោក Support ក៏បានក្លាយទៅជាម្ចាស់ពានរង្វាន់របស់កម្មវិធីសហគ្រិនវ័យក្មេងនៅកម្ពុជាផ្នែកបច្ចេកវិទ្យាផងដែរហើយថ្មីៗនេះក្រុមហ៊ុនរបស់លោកត្រូវបានជ្រើសរើសនឹងផ្ដាល់មូលនិធិដោយក្រុមហ៊ុន Smart Asia Digital Innovation Fund ឆ្នាំនេះយើងកាលពីខ្ទង់ខែ4យើងទទួលបានការជ្រើសរើសមួយលក្ខណៈអន្តរជាតិនៅខាងប្រទេសសិង្ហបុរីគេហៅថា Startup Bootcamp FinTech ហើយ FinTech នៅខាងបច្ចេកវិទ្យាហិរញ្ញវត្ថុហើយការជ្រើសរើសនោះទៀតសពវាជាការជ្រើសរើសក្នុងចំណោមអ្នកដាក់ពាក្យចូល450ក្រុមហ៊ុនដែរបាទហើយគេជ្រើសរើសយកតែ12ក្រុមហ៊ុនទេទូទាំងពិភពលោកហើយគាត់នឹងជាប់ខ្មែរយើងមួយខាងមរកតនោះបានទៅដល់ខាងនោះអញ្ចឹងវាជាមោទនភាពមួយដែរសម្រាប់ជនជាតិខ្មែរសម្រាប់ក្រុមហ៊ុនខ្មែរយើងដែលបានជាប់នៅក្នុងខាងកម្មវិធីជាមួយគេហ្នឹងកម្ពុជា Young Entrepreneur Award ណាបាទខ្ញុំក៏បានដាក់ពាក្យទៀតឲ្យយើងជាប់ដែរខាងផ្នែកពានរង្វាន់សហគ្រិន3ក្មេងខាងផ្នែកវិស័យវិទ្យាហ្នឹងបានរៀបចំសកផ្នែកឆ្នាំ2017ណាបាទអាហ្នឹងជារង្វាន់ទី2ហើយចុងក្រោយថ្មីហ្នឹងក្នុងខែ11នេះយើងទៅបានជ្រើសរើសដោយខាង Smart Asia ក៏គេមានគម្រោងហៅ Smart Asia Digital Innovation Fund ដែលគេមានកញ្ចប់លុយ5លានដុល្លារសម្រាប់ជួយទៅដល់សហគ្រាសខាងផ្នែកបច្ចេកវិទ្យាក្នុងស្រុកខ្មែរយើងហ្នឹងអញ្ចឹងក៏យើងបានជួបក្នុងហ្នឹងគេវិនិយោគចូលជាមួយខាងក្រុមហ៊ុនមរកត
លក្ខខណ្ឌនៃការជឿរើសអ្វីដែលខ្ញុំដឹងគឺគេមើលក្រុមហ៊ុនបច្ចេកវិទ្យាដែលទំនាក់ទំនងទាំងឡាយណាដែលមានលទ្ធភាពក្នុងការរីកដុះដាលទៅមុខទៀតច្រើនលទ្ធភាពណាស់ដុះដាលមិនមានចំណុចដុះដាលនៅទីសាក្នុងស្រុកទេដែលអាចជួយឲ្យយើងនឹងរីកដុះដាលពង្រីកខ្លួនទៅកាន់ទីសាក្នុងតំបន់ទៀតដោយសារមកគាត់ក៏យើងមានផែនការចូលទៅខាងប្រទេសភូមាចូលទៅខាងប្រទេសហ្វីលីពីននៅក្នុងឆ្នាំក្រោយហ្នឹងចា៎បាទហើយស្មាតពីស
ហើយយើងមានការងារធ្វើហើយតាំងពីខែឧសភាឆ្នាំនេះចំនួនប្រចាំខែប្រចាំឆ្នាំជាហូហែហ្មងអញ្ចឹងអញ្ចឹងឱកាសក្នុងការជោគជ័យឱកាសក្នុងការទៅមុខហ្នឹងវាធំធេងហើយហានិភ័យវាតិច ຈັ່ງເກກໍສໍາລັບຈັດຈະເລືອກເລື້ອຍຍົ່ງມາລະກອບນັ້ນຂ້ອຍຈອງສູ່ລູກໄດ້ແຕກຕົນຕະນັງທາງພະໄນວິໄສປະດມິນວິຊານໃນក្នុងປະເທດກຳປູເຈຍບາດເຈິງຈະການສໍາລັງເຄີຍບາດລູກຕາລູກຍົນຖ້າຍັງບໍ່ໄດ້ມາໂຕນັ້ນຊ្នាំ 2017ນີ້ບາດຍັງເຄີຍມີການລີຈຳລើនຈາລາຍສັບໄຫຄືມີສະບົບແບບແມ່ນໃຫ້ຄ្មេງໆສັບໄຫຈັບດາມມີການແຊຊູນມີການຈັງຖືຈັງປະກາດອິດຈາລາໃນຂ້ອຍຈູກກະລາມມາຄືໂດຍສາແຕ່ໃນក្នុងການປະກາດກົມຫຸນ 1 ថ្មីហ្នឹងវាមានលក្ខណៈងាយស្រួលជាងមុនជាងជំនាន់ខ្ញុំឥឡូវគេមានគេមានខូវើគីងស្ពេសកន្លែងជួលធ្វើការគេជួលជាតុជាកៅអីក្រុមហ៊ុនងាយអីបានហើយនឹងមានកម្មវិធីជួយពន្យល់បំរុងដល់ក្រុមហ៊ុនបង្កើតថ្មីហ្នឹងដែរដោយខាងស្មាតខាងអីហ្នឹងគេជួយដាក់លុយគេជួយជំរុញដែរហើយខាងស្ថាប័នរដ្ឋក៏ចាប់ដើមចាប់អរំខ្លាំងហើយក្នុងការបង្កលក្ខណៈងាយស្រួលឲ្យខាងស្តាប់នឹងដូចមិនមានការអនុគ្រោះពន្ធសម្រាប់ក្រុមហ
ហាងរុកស៊ីឬក៏ហាងបច្ចេកវិទ្យានឹងខ្លះពីព្រោះយើងគិតមើលបើយើងធ្វើស្រែប្រហែលហិកតាបានប្រហែលគេផលិតទូរស័ព្ទ ទូរស័ព្ទពិភពលោកសម្ងាត់គេដល់ទៅនឹង ខ្ញុំគិតថាយើងគួរតែធ្វើការឲ្យគេមករយៈសិនទៅដើម្បីរៀនសូត្រពីគេជាស្អីបើយើងអាចធ្វើការនៅក្រុមហ៊ុនណាមួយឬក៏ស្ថាប័នណាដែលអាចឲ្យយើងរៀនមើលពីរបៀបគេចាត់ចែងការងារទាំងមូលបានជួនកាលទៅកន្លែងធំពេកស្តង់ដារគេធំពេកយើងអាចមើលឃើញលក្ខណៈទាំងមូលដែរយើងទៅក្រុមហ៊ុនតូចល្មមឬក៏ធំល្មមដែរអាចឲ្យយើងមើលការងារទាំងមូលបានទាំងអស់ហ្នឹងត្រូវរៀនសូត្របាទមិនអាចថាយើងស្គាល់ចប់វិទ្យាសាស្ត្រភ្លាមឬក
จ้าอ่าบ่ได้จ้างปรายจ้องคอยมันบ่ยิงบ้านจุกใจม่องថ្ងៃนั้นอดมีไอ้ครับពីការប្រឹងប្រែងនេះការប្រឹងប្រែងការជាយានជំនះទៅមុខចាអរគុណ លោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយហើយកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងនឹងវិលមកជួបលោកអ្នកនាងនៅវេលាម៉ោង 1 រហូតដល់ម៉ោង 2រសៀលជាបន្តទៀតយ៉ាងណាក៏ដោយចាប់ពីវេលាម៉ោង 8:30នាទីព្រឹកនេះតទៅយើងក៏មានការជម្រាបជូននៅកម្មវិធីព័ត៌មានខ្លីរយៈពេលមួយម៉ោងម្ដងផងដែរ សូមសំឡងគុណចំពោះភក្តីភាពនៃការតាមដានស្ដាប់របស់លោកលោកស្រីនាងកញ្ញាហើយនាងខ្ញុំក៏សូមឆ្លៀតឱកាសអរគុណដល់វិសាលដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនេះខណៈពេលនេះខ្ញុំសូមសុភារីរំលងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា